ហើយយើងមានទាំងប្រភេទអូហ្គានិកនិងប្រភេទអូហ្គានិកគឺយើងមានទាំងពីរប្រភេទបងប្អូនដែលមានបញ្ហាស្រាសស្មតស៊ុបស្ពីរូណាស៊ូស៊ីងហ៊ូននិងប្រភេទអូហ្គានិកគឺយើងមានទាំងពីរប្រភេទបងប្អូនដែលមានបញ្ហាស្រាសស្រាលថែទាំសុខភាពប្រភេទអូហ្គានិក បើសិនជាបងប្អូនមានបញ្ហារ៉ាំរ៉ៃយូខាយូឆ្នាំគ្រប់ប្រភេទដុំសាច់ដុំគឺរលាកតំបៅគ្រប់ប្រភេទប្រភេទស៊ុបទាំងឡាយហុងចាក់តំឡាយធូរថ្លៃបងប្អូនណាចាប់ប្រភេទធម្មតានេះ មួយ គីឡូ ញ៉ាំ បាន ដល់ ទៅ ជាង មួយ ឆ្នាំ តម្លៃ 100 យី បើ ញ៉ាំ ទាំង គ្រួ សារ ក៏ បាន 2 3 នាក់ ដែរ ចា កន្លះ គីឡូ តា 50 ដុល្លារ ម្នាក់ ឯង ញ៉ាំ បាន ដល់ កន្លះ ឆ្នាំ ចា សម្រាប់ super នេះ កន្លះ គីឡូ គឺ 100 ដុល្លារ ដោយ សារ មាន ធៀប សម ច្រើន មុខ មែន ទេ រហូត ដល់ 30 មុខ កន្លះ គីឡូ 100 ដុល្លារ ចា 4 កប៉ុង ប្រម៉ូសិន ថែម 1 កប៉ុង 1 គីឡូ 200 ដុល្លារ មាន 8 កប៉ុង ថែម ជូន 3 កប៉ុង សម្រាប់ super នេះ បង ប្អូន ចង់ ទិញ ងាយ មក កប៉ុង 35 260 ចា អូគណិក នេះ មក កប៉ុង 20 ដុល្លារ 230 អញ្ចឹងបងប្អូនដែលមានបញ្ហាសុខភាពគ្រប់ប្រភេទកុំភ្លេចតាក់ទងមករោងចក្រលោកគ្រូសុតបារាំងស៊ូស៊ីងហួរតម្លៃគឺពិសេសតម្លៃរោងចក្រតម្លៃលក់ធូរថ្លៃជួយប្រជាជនខ្មែរហើយគុណភាពគឺកាន់តែពិសេសតែមានច្បាប់ត្រឹមត្រូវពីក្រសួងសុខាភិបាលទាំងគុណភាពនិងតម្លៃមានប្រព័ន្ធផ្លូវច្បាប់ចាស់គឺខាងយើងធានាជូនចាស់សូមអរគុណ